បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទជួបជាមួយ admin សំណាងទៀតហើយបាទថ្ងៃទី24ខែ6ឆ្នាំ2026នេះបាទ admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាទៀតហើយបាទមុននឹងឈានចូលទៅដល់តម្រុយថ្ងៃទី24បាទ admin ចង់នាំពុកម៉ែបងប្អូនទៅមើលតម្រុយ admin បាទកាលពីម្សិលមិញថាចូលឬក៏មិនចូលបាទសម្រាប់តម្រុយបាទ admin កាលពីម្សិលមិញបាទម៉ោង4បាទម៉ោង4ចូលខ្ទង់អូសបាទអូសចិត្តបាទអូសចិត្តយើងចេញចិត្តមួយប៉ុស្តិ៍ហូលបាទចូលមកគ្រាប់ដែរបាទសម្រាប់លេខអូសបាទមកចូលមកគ្រាប់ទៀតម៉ោង6បាទលេខតូចយើងចូល38បាទ38លេខតូចចូលម៉ោង6បាទសម្រាប់លេខចូលយើងមានតែប៉ុណ្្នឹងទេបាទយើងទៅមើលបាទតម្រុយ admin ណាបាទមើលតម្រុយ admin ថ្ងៃទី24ទាំងអស់គ្នាបាទមុននឹងឈានចូលទៅកាន់តម្រុយ admin ចង់សុំចិត្តពុកម៉ែបងប្អូនចូលមើលកុំភ្លេចជួយចុចជាវក៏ដូចជាសញ្ញាកណ្ដឹងណាបាទដើម្បីបានតម្រុយ admin បាទជារៀងរាល់ថ្ងៃបាទតម្រុយ admin ចូលរាល់ថ្ងៃដែរចូលរាល់ថ្ងៃតែម្ដងបាទសម្រាប់លេខខាងក្រោមហ្នឹងលេខ admin ផ្ទាល់បាទផ្ទាល់ខ្លួនបាទ call មកលេខ admin បានបាទបាទយើងចូលទៅដល់តម្រុយយើងតែម្ដងទៅបាទសម្រាប់ថ្ងៃនេះដែរបាទថ្ងៃទី24នេះ admin ឲ្យ30 admin ឲ្យបាទ33បាទ14បាទ14 25បាទ25 98បាទសម្រាប់លេខតូចមាន4គ្រាប់ដដែលបាទសម្រាប់3លេខបាទមានឲ្យ3លេខម្ដងណាបាទ3លេខក៏មាន2គ្រាប់ដដែលដែរបាទ2 37បាទគ្រាប់ទៀត6បាទ6 5 2បាទ6 52 237បាទសម្រាប់លេខធំយើងមានតែប៉ុណ្្នឹងទេបាទខ្ទង់អូបាទចូលខ្ទង់អូយើងបាទខ្ទង់អូ admin ឲ្យបាទថ្ងៃនេះបាទអូខ្សែអឺជាប់លុបអត់អស់អូខ្សែបាទអូខ្សែមកគ្រាប់ទៀតបាទមកគ្រាប់ទៀតអូកៅបាទសម្រាប់តម្រុយថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទជូនពរពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាយកលេខ admin ទៅចាក់ណាបាទជូនពរហេងហេងទាំងអស់គ្នាបាទបាទមានតែប៉ុណ្្នឹងទេបាទជម្រាបលាបាយបាយពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃស្អែកជួប admin សំណាងនៅថ្ងៃស្អែកបន្តទៀតបាទបាយបាយ។